ប្រវត្តិខ្លះៗនៃការសាងសង់ពហុកីឡាដ្ឋានជាតិអូឡាំពិក ពហុកីឡាដ្ឋានជាតិអូឡាំពិកគឺជាពហុកីឡាដ្ឋានរដ្ឋដែលមានទីតាំងនៅចំកណ្ដាលទីក្រុងភ្នំពេញ ពហុកីឡាដ្ឋាននេះក៏មានលទ្ធភាពទទួលទស្សនិកជនបានប្រមាណជា 50,000 នាក់ ចំណុះគិតជាអតិបរមាគឺបានចំនួន7,000 នាក់វាត្រូវបានគូប្លង់ដោយលោកវ៉ាន់មូលីវ៉ាន់ដែលជាស្ថាបត្យកករខ្មែរដ៏ល្បីមួយរូបក្នុងជាស្នាដៃដល់មហិមារបស់ស្ថាបត្យកររូបនេះផងដែរក្នុងរបបសង្គមរាស្ត្រនិយមក្រោមព្រះរាជកិច្ចដឹកនាំនៃព្រះករុណាព្រះបរមរតនកោដ្ឋដែលមានខ្លឹមសារដូចខាងក្រោម បាយយងតាមឯកសារខេមបូឌាទីតាំងពហុកីឡាដ្ឋានជាតិអូឡាំពិកសពថ្ងៃគឺកសាងនៅលើទីវាលប្រណាំងសេះដែលមានផ្ទៃដីទំហំ44.73ហិកតាទីវាលប្រណាំងសេះនោះស្ថិតនៅជាយក្រុងភ្នំពេញក្នុងសង្កាត់លេខ5ខណ្ឌស្ទឹងមានជ័យដែលកាលនោះគេហៅថាវាលវងប្រណាំងសេះនិងក្រោយមកគេហៅថាវាលវងហើយទៅដំបន់នោះសពថ្ងៃគេហៅថាសង្កាត់វាលវង ហើយទៅដំបន់នោះសព្វថ្ងៃគេហៅថាសង្កាត់វាលវងបើយោងតាមឯកសាររបស់នាយកដ្ឋានអប់រំកាយនិងកីឡានៃក្រសួងឃោសនាការនិងវប្បធម៌ចុះនៅថ្ងៃទី 10 ខែកុម្ភៈឆ្នាំ1986បានបញ្ជាក់ថាស្ថាបត្យធម៌មួយនេះគឺគូប្លង់និងដឹកនាំការសាងសង់ ដោយលោកវ៉ាន់មូលីវ៉ាន់នៅក្នុងឆ្នាំ1961ក្រោមការផ្ដួចផ្ដើមរបស់សម្ដេចព្រះនរោត្តមសីហនុ ក្រសួងសាធារណការខ្មែរនិងសហគ្រាសសាងសង់របស់បារាំងមួយដែលមានឈ្មោះថាឡាឈូសេទេហ្វ្រង់ឆែលដងត្រឺព្រីសដឺត្រាហ្គាសជាអ្នកធានាលើការសាងសង់សំណង់ដ៏ធំមួយនេះការចាប់ផ្ដើមដំបូងគឺការចាក់ដីបំពេញទីលានក្នុងទំនប់នៃពហុកីឡាដ្ឋាន ដែលចាប់ផ្ដើមពីថ្ងៃទី23ខែឧសភាឆ្នាំ1962ដល់ចុងខែមិនិនាឆ្នាំ1962នោះបានបញ្ចប់នៅខែមេសាឆ្នាំ1964សំណង់នេះបានប្រើប្រាស់កម្មករចំនួន800នាក់និងក្តាប់ការងារដោយជនជាតិបារាំងផ្ទាល់ រីឯដែកដែលប្រើប្រាស់នៅក្នុងការសាងសង់នេះគឺអស់ចំនួន 3,000 តោនស៊ីម៉ង់អស់ចំនួន 14,000 តោនបេតុងទាំងអស់ 40,000 ម៉ែត្រីគុណហើយទស្សនាវដ្តីខេមបូឌាបានសរសេរទៀតថាការសាងសង់នោះគឺចំណាយថវិការដ្ឋសុទ្ធសាធនៅក្នុងចំនួន 350 លានរៀលថវិការនេះមិនគ្រប់គ្រាន់ឡើយហេតុនេះហើយ ទើបសម្ដេចព្រះនរោត្តមសីហនុផ្ដើមគំនិតបង្កើតមូលនិធិដើម្បីរកថវិកាតាមរយៈប្រជាពលរដ្ឋហើយបើប្រជាពលរដ្ឋណាជួយថវិកាចំនួន 280 រៀលនោះព្រះអង្គនឹងប្រទានមេដាយឲ្យមួយដែលមេដាយនោះមានឈ្មោះថាមេដាយទ្រង់ទ្រីការកសាងពហុកីឡាដ្ឋានជាតិ ប្រាក់ដែលទទួលបានពីការប្រទានមេដាយនោះមិនដឹងថាមានចំនួនប៉ុន្មានទេគេគ្រាន់តែដឹងថាការសាងសង់សរុបគឺអស់ចំនួនទឹកប្រាក់ 778 លានរៀលបើយោងតាមឯកសារនាយកដ្ឋានអប់រំកាយនិងកីឡាគឺអស់ចំនួនទឹកប្រាក់ 40 លានហ្វ្រង់លុយបារាំង ពហុកីឡាដ្ឋានជាតិនេះគឺមានវិមានកីឡាមានទីលានបាល់ទាត់ខ្នាតអន្តរជាតិដែលមានផ្លូវសម្រាប់រត់អត្តពលកម្មខ្នាតអន្តរជាតិផ្នែកខាងកើតគឺមានអាងហែលទឹកលោតទឹកដែលកាលនោះស្ថិតនៅក្នុងខ្នាតអន្តរជាតិតែពេលនេះគឺវាគ្រាន់តែហូសសម័យបន្តិចទៅហើយក្រៅពីនេះគឺមានទីធ្លាវាយកូនបាល់ចំនួន2អមសងខាងនៅអាងហែលទឹក ដែលទីធ្លាម្ខាងៗគឺមានទីលានចំនួន4សរុបគឺមានចំនួន8ហើយវេទិកាអង្គុយទស្សនាហែលទឹកនិងលោតទឹកគឺមានចំនួន4,000 នាក់ដែលមានទាំងវេទិកាកិត្តិយសមួយផងដែរចំពោះកន្លែងអង្គុយទស្សនាវាយកូនបាល់
cứ ai ăn cùi bán trong nguồn buồn rồi nè. Cụ bánh trẻ phòng đại thá, tây liên vi con bàn đầm bồn lối, cứ thơ ông bị đầy cỏ hòm. Tại nơi chân nằm mùi bốn, phạm buồn rồi học sập rắm, tây liên nét trời bàn chạm bề tông. Cụ bánh trẻ thá, xâm rạp nông vị miến, đang chia con lành xâm rạp tù xà nà bà té, bà bó, bà đá, nâng vi nhê xa bà hết cây lá in đò. Đó tây tiết, nốt. Miễn còn lại những cuối tù xin á, xâm rạp mạng nục châm nuốn, bàm bây bồn nẹ. Đói lại, còn lại xâm rạp tù xin á ca bà cuột bà tốt. Nâng miễn châm nó châm nuốn, bàm mùi mờn nẹ, nâng nông nốt cư miễn bàm bồn nẹ, chia còn lại xâm rạp khang về tất cả, nông mạng lục. Cô rùm lực phong đại thá, nâng xa mây khả mây cỏ hóm, bà hữu kê la thàn chết, bàn khai tê chi cốc xâm rạp môn trầy rột tà bán, nơi xa mây lồn nồn. Bà hữu kê la thàn, bàn xa thật nực nông xập hiệp trụt trấu mà rột tù xa vốn, kroi mốc ra hốt một đòn chân nằm bì bồn. Bà hữu kê la thàn, trời bàn ạp hi vọt chù chùn làng vĩnh, nói cọng hôn dươn tàng rốt, rốt bọt tài văn. Cọng hôn bàn chù chùn bà hữu kê la thàn chết, tại bọn to sang sông tế là vến, nâng sông đa lộ tùm nính, nâu chung vĩnh, đa lộn ai tờ tù ca rì côn giang kháng, bì xâm nạ mà hạ chôn tù tử. Nâng khai vệ chá ca nâng thân ú chá nằm bì bọn bàm bí, ông ca cây la bà lạ tế, chôn bì ca bì phục lốn, bàn bà rốc ca bà cuột biên rừng vôn bì phục lốn, rộ bọc luôn nâu bà hụ cây la thàn nì. Nếu chỉ lực tìm mũi, hỏi, đàl bà tế Campuchia chìa mà chạp tế, nâng nông bật tạ ca cây la thàn ôn tạ chết đọt thống, nâng nông rì dạ bếl, chiêng sai sập chân nằm trong cầu này. Chạp bì chân nằm bì bồn bàm bí, bà hụ cây la thàn chết bàn khai tạ chìa tì chạp bà rống, rộ bọc bà chìa bờ rốt, cọng phnom bình, đàl tài tài một hạt bán, có đôi chia một lệnh cây lá bà tốt, nâng sẽ cảm ập hiệp cây lá xinh xinh tiết chia riêng rồi tháng ngày. Ở cuốn sẽ đọc cả tạm đàn từ xin nào video. Bà bình chất nơi video này, xong lúc này chú chạy subscribe nâng chạy xin nhà rồi cần đắng, nằm bây tựa tù bàn video thamay thamay bằng thêm tiền.